វរៈកងទ័ពយើងណាជួយ share វីដេអូនេះទាំងអស់គ្នាផងណាញោមណា ណា លើកទឹកចិត្តកងទ័ពយើងឲ្យដែលគាត់ខំលះបង់ការពារទឹកដីជាតិមាតុភូមិរបស់យើងហើយកុំភ្លេចជួយ share វីដេអូនេះទាំងអស់គ្នាផងដើម្បីថ្មបានថវិកាទិញជូនទាហានផ្សេងផ្សេងៗដទៃទៀតណាញោមណា ណាទិញឲ្យរួច បានហើយអស់ប្រហែលហ្នឹងទិញប៉ុណ្ណឹង14000ហើយផ្លូវឆ្ងាយយ៉ាងអស់ទៅជ្រៀតគ្នា អឺញោមអាណិតមែនទេនេះហើយតាំងពីពីត្បូងឃ្មុំមក ណា ប្រាក់មកពីឆ្ងាយញោមឲ្យមានទឹកចិត្តតិចតួចជូនញោមបានពីការប្រម៉ែប្រមូលញាតិញោមជួបទាហានណាជូនទាហានអាហ្នឹងណាញោមណា ណា អញ្ចឹងសូមអឺជូនបន្តិចបន្តួចទេញោមណា ណា ហើយថាវ៉ាន់ ណា ហើយក្នុងនេះមានអាវបរិយ ណា ស្អីខ្លះចង់ភ្លេចខ្លួនឯង មានតាំងពីមីកាទៀវ ណា ញោមហ្នឹងហើយជូនម្នាក់តិចទាំងអស់គ្នាណាញោមណាហើយជូនពរញោមក៏សុខសប្បាយសុខភាពល្អទាំងអស់គ្នាណាញោមណា ណា តាដល់ណីដែរញោម ណាទៅកាត់ណា អូទៅប្រាសាទខ្នាឆ្ងាយទេញោមពីហ្នឹងទៅ 25គីឡូ26គីឡូ អូដានពោញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបងណាកុំចំណាច់អីញាតិញោមជួយ share វីដេអូនេះទាំងអស់គ្នាផងព្រោះហើយសូមញាតិញោមកុំចំណាច់អីញាតិញោមណាជួយបរិច្ចាគ1ដុល្លារ2ដុល្លារ3ដុល្លារឬក៏តាមសទ្ធាញាតិញោមបងព្រោះថាថវិកាដែលទិញតង់ហ្នឹងគឺនៅបានទិញដល់ជាភាសាខ្មែរចាត់ចែងទៅសម្ភារៈនេះអស់ច្រើនញាតិញោមចឹងតង់នេះយើងទិញមួយ80000បងណាសង្ឃឹមថាពុកម៉ែបងប្អូនញាតិញោមទាំងអស់គ្នាជួយម្នាក់មិនទិញតិចបងណាដើម្បីយើងទិញតង់នេះជូនទៅដល់ព្រះកងទ័ពដែលគាត់ប្រចាំការនៅទីនៃភាសាតាគាត់ថ្ងៃនេះជាភ្លៀងផងញាតិញោមអាណិតពួកគាត់មែនទែនចឹងមកអត់មានពឹងនរណាបានទេមានតែពឹងញាតិញោមកូនខ្មែរទាំងអស់គ្នាដែលបានមើលវីដេអូនេះជួយម្នាក់បន្តិចទេបងណាដើម្បីយើងបានថវិកានេះទិញឲ្យបាន4 10តង់អីចឹងទៅយើងឲ្យគាត់ទុកប្រើប្រាស់ប្រចាំការនៅអង្គភាពរបស់គាត់បងណា មកចាញ់